電車地雷があるところは機械も入れないです。はい、最新地雷あるところだけ機械が入りますね。今日も大きな団体が一つの団体。ចឹងមានសំណួរអីពាក់ព័ន្ធនឹងម៉ាស៊ីននេះអាចជួយគូបើសិនជាអត់យើងទៅមើលក្រុមឆ្កែអាដមីនទៀតចាបាទគាត់មកគាត់ដែរតែជួយពីការចូលទៅនេះណាហើយទុក1ចុច1ហ្នឹងទុក2ចុច1ហ្នឹងតែបានធ្វើបានប្រយោជន៍ចាអរស្ដាយទេចាខ្ញុំបាទនេះមកអ្នកណាអ្នកចុចហើយโอเคไปสิก็ซะโอ้โอ้